ជួបគ្នាបន្តទៀតប្រិមិត្តបាទតោះសាឡាអញ្ចឹងចាឥឡូវចូលទៅករណីគ្រោះថ្នាក់ចរាចរណ៍បន្តទៀតជិះម៉ូតូទៅបុកពីក្រោយរថយន្តសណ្ដោងរមាក់ចាដឹកវិមង់ស្លាប់ខ្លួនឯងបរិសុទ្ធម្នាក់បានស្លាប់ភ្លាមភ្លាមនៅកណ្ដាលទ្រូងផ្លូវបន្ទាប់ពីបើកម៉ូតូទៅបុកចំពីក្រោយរថយន្តសណ្ដោងរមាក់ដឹកវិមង់ពេញទំហំបណ្ដាលឲ្យជាប់ម៉ូតូពីក្រោមចាអូបណ្ដាលឲ្យជាប់ម៉ូតូពីក្រោយរថយន្តអស់ចិត្ត2គីឡូម៉ែត្រទើបម៉ូតូនឹងរបូតធ្លាក់កាត់ឡើងកាលពីវេលាម៉ោង 10:15 នាទីយប់ថ្ងៃទី17មករានៅចំណុចផ្លូវជាតិលេខ4ចន្លោះគីឡូម៉ែត្រលេខ20និងលេខ21ភូមិត្រពាំងក្រហ្វាំងឃុំបៃចានស្រុកអងស្នូខេត្តកណ្ដាលបើតាមសមត្ថកិច្ចបានប្រាប់ថានៅជាប់នឹងខ្លួនសពឃើញមានអត្តសញ្ញាណប័ណ្ណមួយសន្លឹកឈ្មោះនួនណាតអាយុ28ឆ្នាំស្នាក់នៅភូមិទំលាប់ចាភូមិទំលាប់ខ្ពស់ភូមិទំលាប់ខ្ពស់ខាងត្បូងចាអូមើលជប់ភូមិទំលាប់ខ្ពស់ខេត្តត្បូងឃ្មុំហ៎អេមើលជប់ភូមិទំលាប់ភូមិទំលាប់ខ្ពស់ត្បូងចាឃុំដំណាក់អំពិលស្រុកអង្គស្នួរខេត្តកណ្ដាលតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានប្រាប់ថាមុនពេលដែរកើតហេតុគេឃើញបរិសុទ្ធម្នាក់ខាងលើបើកម៉ូតូហុងដាត្រីមពណ៌ខ្មៅ Free Phone 14ជិះម្នាក់ឯងក្នុងទិសដៅពីលេខតកើតហើយមកដល់ចំណុចខាងលើបានជ្រុលទៅបុកចំពីក្រោយរថយន្តសណ្ដោងរមាក់ដឹកវិមង់ពណ៌ក្រហមដែលបើកស្របគ្នាចាគឺបុកពេញទំហំបណ្ដាលឲ្យម៉ូតូនឹងអស់ចាជាប់ក្រោយពីក្រោយរថយន្ត72គីឡូម៉ែត្រទើបជ្រុះរបូតចាខ្ទេចមួយកំណាត់ខាងមុខចំណែកអ្នកបើកម៉ូតូស្លាប់លើទ្រូងផ្លូវត្រូវបានសមត្ថកិច្ចហ្វែងយកមកក្បែរចិញ្ចើមផ្លូវដែលឯអ្នកបើករថយន្តមិនត្រូវបានស្គាល់អត្តសញ្ញាណចានោះទេហើយក្រោយពេលដែលកើតហេតុអ្នកបើករថយន្តរត់គេច75គីឡូម៉ែត្រទៅសមត្ថកិច្ចដេញតាមខត់បាននៅចំណុចមុខបរិយ៍ហ្វែមនោរមភូមិកន្ទោខាងជើងសង្កាត់កន្ទោខណ្ឌពោធិ៍សែនជ័យហើយពេលដែលសមត្ថកិច្ចខត់អ្នកបើករថយន្តបានហើយរវល់តែដើរពិនិត្យជុំវិញរថយន្តស្រាប់តែអ្នកបើករថយន្តឡើងជិះរថយន្តតាក់ស៊ីម៉ែត្របើកឆ្លងកាត់ទីនោះគេខ្លួនបាត់សពវិញត្រូវសមត្ថកិច្ចប្រគល់ឲ្យក្រុមគ្រួសារយកធ្វើបន្តតាមប្រពៃណីរីឯរថយន្តនិងម៉ូតូត្រូវសមត្ថកិច្ចយកទៅរ្វាទុកនៅអធិការដ្ឋាននគរបាលស្រុកអង្គស្នួររងចាំធ្វើការដោះស្រាយចា៎នឹងបុកអមែត2គីឡូម៉ែត្រណោះបុកចំពីក្រោយម៉ូតូអីក៏យ៉ាងម៉េចចាស្របទៅគ្នាហើយម៉ូតូហ្នឹងមិនដឹងជាបុកយ៉ាងម៉េចទេនេះម៉ូតូនៅខាងក្រោយអស់ចិត្ត2គីឡូម៉ែត្រឡានអត់ដឹងចានេះបើតាមស្ដាប់មើលដំណើររឿងប្រហែលជាអញ្ចេះឯងឡានហ្នឹងបើកផត់ក្បាលហើយប៉ុន្តែម៉ូតូហ្នឹងនៅក្រោយប្រហែលជាពាក់កណ្ដាលឡានអាចពាក់កណ្ដាលឡានហើយម៉ូតូនោះបើកមិនបានចាប់អារម្មណ៍រឿងឡាននេះឡានវែងចាឡានវែងដល់ពេលចឹងជួនកាលអាចរេចកោតមកបន្តិចមកងាកមកចូលឡានតែម្ដងចាងាកមកចូលឡានគឺកិនអាកង់ក្រោយហ្នឹងមកអាភ័ក្រកដាឡានហ្នឹងកិនអាកង់ក្រោយហ្នឹងបាទចឹងហើយបានថាកន្លងមកអាឡានវែងវែងហ្នឹងគឺតែងតែគ្រោះថ្នាក់ពេលអាឡានផុតក្បាលហើយប៉ុន្តែនៅអាមកណាត់ក្រោយហ្នឹងឯងហើយសំម៉ូតូអត់ប្រយ័ត្នថែមទៀតងាប់បាត់បាទងាប់ដោយដឹងថាឡានវាវែងទៅហើយណាឥឡូវដឹងថាឡានថាវាបើកមិនវាបំពេញទេចុះប៉ុន្តែឥឡូវទន្ទឹមនឹងបំពេញយើងអ្នកជិះម៉ូតូខ្លាចវាទៅគេចវាទៅចូលមកដីក្រហមនោះដើម្បីជីវិតរស់ហើយកុំឲ្យខ្លាចគេថាអីជិះមកដីក្រហមខ្លាចគេថាស្រែអាស្រែក៏ស្រែទៅឲ្យតែរស់ហ่ะចិលហ่ะបាទនេះសាច់រឿងអញ្ចឹងហើយតាមមើលទៅបាទបើយើងដឹងថាឡានវាវែងទៅហើយខ្ញុំមកថាកាលណាជិះម៉ូតូឲ្យថាឃើញឡានវែងចាប់ពាក់កណ្ដាលឡានឃើញឃើញថាអូអានេះពាក់កណ្ដាលទី1គិតខ្លាចកុងតឺន័រវាលំកិនទៀតទី2ខ្លាចវារេអញ្ចឹងមកអាកង់ក្រោយនេះមកកិនអញ្ចឹងចឹងនឹងឈប់ឲ្យចុះទៅអាផ្លូវក្រហមឈប់សិនឲ្យផុតទៅចាចិលហ៎បាទអានេះគេហៅថាយើងខ្លាចចាខ្លាចដើម្បីរស់ហើយក៏មិនដឹងឡានទៅបើកគីឡានធំស្អីស្អីអាម៉ៃចាប់បើកចង់បុកឲ្យចង់បុកឯងឯងចូលផ្លូវអញចូលផ្លូវឯងអត់ព្រមគេទៅស្រែកអញ្ចឹងអាងាប់ទៅចិលអត់ព្រមគេបើថាវាធ្វើប្រហើនអញ្ចឹងវងាប់ងាប់ទៅចិលបាទមាននណាមួយទៅការពារយើងក្រាបពីខ្លួនឯងការពារខ្លួនឯងអញ្ចឹងយើងត្រូវដឹងអញ្ចឹងដែរទៅណាទូតានិជនបើឃើញវាមកទៅហើយគេចឆ្ងាយទៅកុំទៅចង់ព្រោះឃើញម៉ូតូខ្លះក៏រៀងដូចជាគ្រាន់បើដែរហ្នឹងណាឡានកដាលផ្លូវឡានគេនឹងមកកាផ្លេមិនព្រមអែបសោះលេងអញ្ចឹងណាអាហ្នឹងយើងមើលមិនមែនតែម៉ូតូទាំងអស់ទេមិនមែនបន្ទោសទៅខាងតែម៉ូតូទេបើតែម៉ូតូខ្លះលេងកដាលផ្លូវឡានហ្នឹងតែមកដល់ឡានគេផ្លេទៅងាកមើលមុខគេទៀតណាវាអញ្ចឹង
ហើយឡានខ្លះក៏វាពហឿនដែរបើទៅបុកខាងគេខាងស្ដាំនឹងទៅវាមានវាមានពេលខ្លះម៉ូតូក៏វាខវាមានពេលខ្លះឡានក៏វាខវាម្ដងម្នាក់ទេប៉ុន្តែបើសិនជាយើងដឹងអាកំហុសទាំងអស់គ្នាយើងរកផ្លូវត្រូវវិញទៅអានឹងឃើញហើយផ្លូវត្រូវបាទតោះចាឥឡូវចូលមករឿងទៀតករណីជិះម៉ូតូវ៉ារថយន្តតែកដៃចង្កូតជាមួយនឹងម៉ូតូដំដងបែកក្បាលស្លាប់ចេញពីផឹកហ្វីជិះម៉ូតូវ៉ារថយន្តជ្រលទៅតែកដៃចង្កូតជាមួយនឹងសសាឡាបណ្ដាឲ្យដួលដំដងពីលើម៉ូតូចាបែកក្បាលស្លាប់ភ្លាមភ្លាមម្នាក់និងម្នាក់ទៀតរងរបួសធ្ងន់កាលឡើងកាលពីវេលាម៉ោង5ល្ងាចថ្ងៃទី17មករាតាមផ្លូវលេខ369ភូមិកោះកបីចាសសង្កាត់ព្រែកថ្មីខណ្ឌច្បារអំពៅហើយប្រជាពលរដ្ឋនៅកន្លែងកើតហេតុបានដឹងថាមុនពេលដែលកើតហេតុជនរងគ្រោះជិះម៉ូតូម៉ាកវេវពណ៌ក្រហមគ្នា2នាក់ចេញពីផឹកហ្វីធ្វើដំណើរពីលេខតកាតឲ្យមកដល់ចំណុចខាងលើបានជិះវ៉ារថយន្តតែមិនចាំម៉ាកមួយគ្រឿងចាគឺក្នុងទិដៅស្របគ្នាធ្វើឲ្យជ្រុលទៅតាក់ដៃចង្កូតជាមួយនឹងម៉ូតូវេវពណ៌ខ្មៅដែលជិះ2នាក់ដែលជាកូនសិស្សចាទើបនឹងចេញពីរៀនក្នុងទិដៅពីការតលិចដែលច្រាស់ទៅគ្នាបណ្ដាលឲ្យដួលដំដងអ្នកបើកម៉ូតូបោកក្បាលស្លាប់នៅកន្លែងកើតហេតុចំណែកអ្នករួមដំណើរជាមួយរងរបួសធ្ងន់ត្រូវរថយន្តសង្គ្រោះបង្អែកច្បារអំពៅដោយទៅព្យាបាលរីឯម៉ូតូហ្វឺហ្វ្លារងរបួសស្រាលបានលើកម៉ូតូជិះចេញទៅបាត់សពត្រូវបានគេស្គាល់ឈ្មោះថារ៉ូតផាណាអាយុ32ឆ្នាំភេទប្រុសមុខរបរលក់គ្រឿងខ្លែងមានទីលំនៅនៅភូមិស្ដៅកលែងឃុំកគីស្រុកគៀនស្វាយខេត្តកណ្ដាលក្រោយពេលដែលកើតហេតុសពត្រូវបានសមត្ថកិច្ចប្រគល់ឲ្យសាច់ញាតិយកទៅធ្វើបន់តាមប្រពៃណីចាំម៉ូតូក៏ប្រគល់ឲ្យក្រុមគ្រួសារយកទៅរក្សាទុកដែរព្រោះម៉ូតូម្ខាងទៀតរត់គេចបាត់ទៅហើយចាហើយកលែងមើលទៅឃើញតែស្លាប់សោកវិនិតកម្មនៃការស្លាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍ខ្មោចដូករណែលដេកនៅតាមផ្លូវបាទហើយទីបំផុតមិនមែនអ្នកណាផ្លត់បាញ់សម្លាប់ឯណាដោយសារតែគ្រោះថ្នាក់ចរាចរណ៍បាទថាតើបងប្អូនប្រជាពលរដ្ឋរបស់យើងគួរតែត្រូវធ្វើដូចម្តេចដើម្បីកុំឲ្យហេតុការណ៍ដ៏អាក្រក់មើលបែបនេះកើតឡើងនៅលើផ្លូវសាធារណៈបាទលោកអ្នកឃើញហើយពេលខ្លះអ្នកដែលជួបខ្ញុំថាលោកវិធីហើយមើលពលឹមឡើងគួរឲ្យញើតគួរឲ្យខ្លាចប៉ុន្តែអ្នកមើលឃើញព័ត៌មានគួរឲ្យញើតគួរឲ្យខ្លាចប៉ុន្តែអ្នកអត់មើលនៅតែហ៊ានបាទអញ្ចឹងអ្នកដែលហ៊ាននៅតែស្លាប់ចាអ្នកដែលគេខ្លាចអ្នកគេប្រយ័ត្ននៅតែរស់ចាបាទនេះវាអញ្ចឹងហើយបាទអញ្ចឹងទេសុំនិយាយតតគ្នាប្រាប់តតគ្នាដើម្បីជីវិតយើងទាំងអស់គ្នាមិនមែនសម្រាប់ជីវិតនរណាទេសង្គ្រាមមួយឆ្នាំពេលខ្លះស្លាប់3 400នាក់មួយឆ្នាំប៉ុន្តែចរាចរណ៍បូកសរុបប្រចាំឆ្នាំម្ដងជិត2000ជិត3000នាក់ក្នុងមួយឆ្នាំហើយខាតបង់ទ្រព្យសម្បត្តិសម្រាប់ក្រុមគ្រួសារស្ត្រីមេម៉ាយកូនកំព្រាភាពក្រីក្រកើតលើណាកើតលើសម្រាប់ប្រជាពលរដ្ឋខ្មែរបាទអញ្ចឹងសូមឲ្យកូនខ្មែរយើងទាំងឡាយធ្វើដំណើរតាមផ្លូវគោកគោកសូមឲ្យគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាសូមឲ្យមានការប្រុងប្រយ័ត្នថែមទៀតបាទប្រជាពលរដ្ឋយើងប្រមាណជា15លានអ្នកប៉ុណ្ណោះប៉ុន្តែក្នុងមួយថ្ងៃស្លាប់នៅលើផ្លូវជាតិបាទក្នុងមួយឆ្នាំស្លាប់រាប់ពាន់អ្នកតើវានេះជាសោកវិនិតកម្មសាហាវជាងគេក្នុងមួយប្រទេសខ្លះគេ100លានអ្នក200លានអ្នកគេស្លាប់ក្នុងមួយឆ្នាំស្លាប់តែត្រឹម20 30នាក់ប៉ុណ្ណឹងតើគិតមើលតើចាបាទអានឹងមានអីក្រៅពីខ្មែរយើងដែលត្រូវតែយល់ដឹងទាំងអស់គ្នាចំពោះបញ្ហាគ្រោះថ្នាក់ទាំងអស់នេះបាទអរគុណចាឥឡូវចូលទៅមួយរឿងទៀតករណីស្រវឹងហ្វ្រាទៅហែទឹកតពាំងចាហែអត់រួចនឹងលងស្លាប់ចាបារោះពោះម៉ែម្នាក់បានលងទឹកស្លាប់យ៉ាងណៃអធមបន្ទាប់ពីស្រវឹងហ្វ្រាយកខោអាវទៅគក់រួចហើយចុះហែទឹកតពាំងចាតែជាចៃដន្យហែអត់រួចត្រូវបានលងស្លាប់អស់រយៈពេល2ម៉ោងទើបរកសពឃើញកាលនៅវេលាម៉ោង5ល្ងាចថ្ងៃទី17មករាចាស្ថិតនៅក្នុងត្រពាំងទឹកមួយកន្លែងនៅក្នុងភូមិអន្លង់កងថ្មីសង្កាត់ព្រៃសខណ្ឌអង្គរតាមការអះអាងពីប្រជាពលរដ្ឋក្នុងភូមិបានដឹងថាជនរងគ្រោះមានឈ្មោះដឹមថនអាយុ38ឆ្នាំមុខរបរកសិកររស់នៅភូមិកាត់ហាត់ខាងលើជាបារោះពោះម៉ាយប្រពន្ធលែងមានកូនប្រុសម្នាក់ទៅរស់នៅជាមួយនឹងប្រពន្ធទុកឲ្យជនរងគ្រោះនៅកណ្ដាលកណ្ដែងជាមួយនឹងប្អូនស្រីក្រោមដំបូលផ្ទះទៀបជាហ្វាំងកាហ្វេអាប់ជាស្រីក្រោមដំបូលផ្ទះ
ตี้ยมฟังกาแฟขนมฟิตานอภิบนั่นคือใครครอลมบะตอกยาตามประพบปรมีนปีประชีพรอบบรรโตเตียท่ากาปีวิเลียมองเบรฟีเกิดเคยจนรงกรวมฝรั่งฟ้าบันกันเขาอายตะกุ่นมอตะเปงจะใต้ทัดได้ทัดนื้อขังการแต่จำง่ายเชื่อมรอยไม้ระหดดำมองบูรฟีบรรโตปีจนรงกรวมกุ่นเขาอายรวยกบันให้ตะตะเปงให้ใจด้านให้อารวยตะบันลงตะเล็ดบัดจะมังก้ออายเมียนกาเพียบอ้าดอประชีพรอบน้อมเนื้อมุดจ่อเรียวใต้มันเคยให้บันรีก้าประสมัติกันช่วยอันตรากุ้มนั่งปีนัดระหดดำมองประมวยดับประมิตีเป็นลบทั้งไงได้ประชีพรอดน้อมคณีจะยกอ้วนหมกดาอเติบรกฝับเขินจ้าจะโจทย์การในมวยเตี้ยคือเตี้ยเตี้ยมจะฟังปีเชอร์ประฟังกับไฟมวยน้องเช็คคนขาดแตงฟรองตู้ไฟไฟเพลิงถอยฉับเช็คเตี้ยเชอร์ประฟังกับไฟมวยน้องได้เจี๊ยบเตี้ยเตี้ยมฟังต่อได้มีตุ่มหอมพรำคนประมวยไม้ตระบ้านอดัดเพลิงเล็บตระบ้านออกแตงฟรองกาปีวิลเลียมอัลปรัมปีดับในตีจบทั้งไงตีดับปรัมปีแมกราในตามเพลล้มภูมิรถไฟฟ้าฝังกัดในรถคันฉบามเปิลมาจับเตะเมียนชโมฮอมกะกระดาอายุฟาร์มฝึกใบชนะมรดกกรรมกรฝั่งน้องฝรั่งในกลางกันไฮด์เมียประปนหนังโกนมุ้ยแต่บานเลนแหลกนี้รุนในแต่มันไอ้เองมันต่อไปเพลิงเชฟเตะเมียนอากระฮะโดยจีเพย์หรือยีหรือยอข้อทอมมาด้าให้กอดบานในดังได้ทางมูลฮะได้บังกอไอเชฟเตะคือบรรดาโมปีตูเฟ่ไฟเพลิงบัดตามฝั่งได้ในจุดข้างดังท่ากีเพย์เคลนี่บรรดาโมปีตูเฟ่ไฟเพลิงบรรดาเอาชาบเชฟเจนปีขังมุกเตะเอาชลองเรียดได้ชาบเชฟเตะแต่แตงฟรองหรือฟ้าแต่ดับโบฟังกาแฟแต่ปนน้องไปด้านดาดเพลิงกับปงแต่ฉับเชนุในจัดข้างบานนอมเนียมต่อตัวโยตักบันผลลดนังคลาเตียดองตักเยอะแต่แจ่ผลลดทัวร์อารลดอัตเวงได้เหมือนบานปราปราหรือยนปลุกอากิเพย์โนเต้หากกอมันบังก็อันมันจับเตะรอหรือบุญหนูได้กรอนไต้เมียนกาผัดเพย์ฟลอนฟลาวจากตะบานฝันยึดจับเตียนเจนปีครองเตะเยอะแต่พญาเนื้อเตะลุ่ยจับหุ้ยเนื้อคางจะเนื้อคางมุกเตะก่อนมาพญากรต้องตกฝนเลยถ้าก่อนยีนยอนยีนยอคลายอรุโจเพลิงนะได้จังจังบันในทากีเพย์นี่บานเชฟเตะไปเชียบบรอดมาขนองนี่บานรถตัวเวงด้อยรถยนต์บรอดกีเพย์มันใบจำช่วยเจ๊ได้ทราบไปเชะเอาให้ช่วยเต็มไปเชะเอาบาดหายมันจำใบรถยนต์บรอดกีเพย์แต่ช่วยเต็มไปเชะเอาให้บังเชื่อหนักเปียดังเคยบ้านนี้บ้านต่างจะเลยโจตะหึมาเรื่องเตี้ยเรื่องตุ่มนอตุ่มนอเนี่ยเมื่อการคอเตอร์เตะจูลจมูกนังเนี่ยจูลจะบังปีครับใบกระบะได้ประมวยทะเลจ้าดาวตะเพินจังเนี่ยบารอมันเนี่ยเชี่ยวมันเตยโยเทียนังเนี่ยเมื่อการคอเตอร์บานชลประกายจมูกนังเนี่ยจูบเตะเชียนดอกกาวีตอบเนี้ยดอกกำเพลิงบังปีครับบังกอไอเมงกาเพียบอ้ากาปีวิลเลียมมอกดับเปียเตรียมทั้งไงที่ดับประมวยมากระเนื้อบรรทุกจูลปีร์เนื้อบรรทุกจูลจะเล็กปีร้อยจะพุ่มชัยก้องจะฝังกัดกระกาบคันโปแฟนใจจุนรองครัวเมียนชมัวแงดลีนาอายุฟังฝึกชนะมูรบอเจียงเทือตกตู้ฝันเลยบรรทุกเลยประมวยแต่กัดหัดขังเลิศจำนายจนได้ดอลกรอนแต่ดังท้าชมัวพี่อายุฟังฝึกประมชนะเจียมันเตรียโยเทียนังจีเนียมือการคอเตอร์เตะจูเลฟนาเนยขนมบรรทุกเล็กมาร้อยเจ็ดฝึกประมปีมาตามการดังพิจารณ์รองครูบาลในดังท่าก่อนหมกฝนาเนยบรรทุกการหายขังเลยจัดมาชนะมาให้ฮันในทั้งไงการหายเป็นเนี่ยเปรย์ปนได้เติบสำราโกนเตรียจีปอนจีโดนมวยบาลหมกเล่ในบรรทุกจูดอกบกอดหายบ้านจูบจุ่มบองปอนพักฟีระหดดำมองดำมวยยมดำมองได้เตร์บัตฟีระบองฟรับแต่จนได้ดังจีเนียมือการคอเตอร์เตะจูนุบาลดาถึงบัตฟีระบองเตะจูก่อนบ้านดาถึงปราบท่ากลมอาจะฟาวไอ้ปอนย้อมกอดอตอนเจนเตอร์เต้กอดเตอร์เลยนั่งไงจะให้โปรธากอดกลงใช้กระปงแต่เรียบจ้ำระบบนั่งวิอตอนหายเป็นโอจุนได้ดอลกบาลชกรองจ้ำประมาณดับในที่ให้ในแต่อัดเคินเจนหมกเตียนกบาลบัตเฟียร์บองเติมบรรดาช่วยประกายขณีเปียสมได้เชื่อดากาปตายปตับขณีจุ่มเงินจุนรองครัวจะกดเตยจุนได้ดอลดอกกำเพลิงคลายมะลกจะมวยดามยกหมกยกหมกจะยกหมอกให้กอดอัดจะบ้าท่าวีหรือกบันได้ปลุกกระปงแต่ประตายประตอบนี่ฝรั่งแต่ประตูหัววดปีครอสเฟอร์ใบกระบาแต่มาดองจ้ะอันเนี่ยจูบเตะในกลางกระไทยเขาเลือกบ้านดังเตียท่ามนเปิดกระไทยกอดลือฝมเลงชโลประกายขณีรุ่ยให้บ้านบังห้าวทวีบันตบมือเคยมีกับเพลิงมันเฮียนเจนคราเต้ครอนแต่อัดมือตามประหลอดทวีเคยประตายประตอบนี่ให้ลือโฟประตูหัววดปีครอสเป็นน้องกระไทยเปิดกระไทยเนี่ยรอระบุบ้านติดได้หมดระบุในคลินิกเอกชนจำนวนประมวยทะเลรุ่ยให้บ้านแต่ดับเปียบันดังในปอกกามไอ้เจ้าลูกบัวพนังดังทักเก็บใบหรือเก็บไว้จ้าก็ทาปงอ่ะปตายปตับเนี่ยดังทักเก็บไว้หรือก็เก็บใบก่อน
នេះបើគេវាយទេតែគេសំឡេងទុះនឹងបាញ់គម្រាមចាចាបាទនេះតាមសន្តានរបស់ខ្ញុំទេចាបើហ្វិនជាបាញ់មិនមែនមិនមែនត្រឹមបែកដេអញ្ចឹងណាចាបែកដេអាហ្នឹងចូលអាហ្នឹងចូលដើមឈូសអាហ្នឹងចាបាទនេះប្រហែលជាបាញ់គម្រាមដល់បាញ់គម្រាមហើយហើយវាយមកកំភ្លើងហ្នឹងហ្មងប៉ុណ្ណឹងឯងឥឡូវទៅបាត់ហើយតើនឹងចាប់បានហើយចាប់បានតើនឹងទៅដាក់ពាក្យប៉ុណ្ណឹងតាមក្រោយព្រោះគាត់ជាអ្នកមើលការខុសត្រូវផ្ទះជួលហ្នឹងមានរឿងអីទៅពិបាកចាប់ចា៎នេះមិញមិញគេចាប់បានអត់អ្នកបាញ់មិញអត់ចាត់ឬចាប់បានផងគាត់តែមែនទេចាប់បានអ្នករបួសតើចាប់បានមិញគឺមិញឃើញដើរតែងតាំងតែងតាំងរបួសថ្ងាស់មិញគឺអ្នករបួសតាចាឥឡូវនេះគឺចាប់បានយកទៅហ្វាក់ហ្វូសិនចាហើយចាឥឡូវក៏និយាយថាចាប់ទៅសាក់សួរសិនថាឲ្យតែចាប់បានអ្នកបាញ់ចាប់បានចាចាប់បានចាប់បានណាចាពួកឯងមានអីទៅពិបាកចាប់គាត់អ្នកមើលការនៅក្នុងនឹងហើយមើលមើលទៅតែកណាបាញ់ប៉ុណ្ណេះរឿងអីមិនដាក់មេប្រូចដាក់អត់តន់ទោះបីមើលមេការប៉ុណ្ណាក៏ដោយទៅតែនេះអូបែបនេះក្នុងបន្ទប់នេះចាញ់ដែរដាក់អត់តន់ចាញ់មកមើលចាញ់ឲ្យមើលគាត់ចាញ់ចាញ់មកចាចាញ់មកមើលមុខតិចមើលទួចណាណាចាញ់ចាញ់លោកភ្លើងទុកសួលបុលអើបាទបាទអូចានេះនេះចាប់បានហើយចាញ់ចាញ់ចាញ់មិនមិនរឿងរ៉ាវអីឆ្លោះគ្នារឿងអីមើលបាទនេះនៅក្នុងបន្ទប់នៅក្នុងបន្ទប់បាទចេញចេញមើលចាំមើលមុខតិចមើលហើយតែប្រិមិត្តរបស់យើងឃើញថាអត់មានអីពិបាកសួរទេបាញ់បាញ់ឬក៏វាយចាប់បានទាំងអ្នកម្ចាស់កំភ្លើងនឹងហើយហើយទាំងអ្នករងរបួសនឹងហើយនេះគាត់កំពុងសាកសួរនៅក្នុងនឹងមានអីខ្លះគេលោមានអមរាស់អីនៅក្នុងនឹងអីទៅវិញថាបាទនេះទៅទេសនិជនចំនួនដែលកើតឡើងនៅតាមផ្ទះជួលហ៎ចាចាគាត់មើលមេការផ្ទះជួលហ៎ចាបាទមេការផ្ទះជួលគាត់ជាទូទៅតែងតែងថាអ្នកខ្លះទៅជាសមត្ថកិច្ចចាប៉ុន្តែគាត់អត់នៅក្នុងអង្គភាពប៉ុន្តែគាត់ទៅកាន់ការងារឯកជនចាដល់កាន់ការងារឯកជនអញ្ចឹងគាត់ត្រូវមានកំភ្លើងកាន់ចាចាបាទប៉ុន្តែបើផ្លូវច្បាប់ផ្លូវច្បាប់ឥឡូវហ្នឹងគឺកងទ័ពក្តីបាទកងរាជអាវុធហត្ថក្តីប៉ូលីសក្តីគឺត្រូវបានណែនាំមិនត្រូវឲ្យទៅដាក់នៅកន្លែងឯកជនចាបាទប៉ុន្តែទោះបីការណែនាំដូចនៅតែមានបាទព្រោះនៅតែមានប៉ុន្តែមានក៏មានទៅព្រោះការពារស្ដាប់ធ្នាប់ប៉ុន្តែកុំឲ្យតែបង្កើតបញ្ហាចាតែបង្កើតបញ្ហាអត់ទេកំភ្លើងមានច្បាប់តបាញ់វាខុសហើយបាទយើងទទួលស្គាល់ថាកំភ្លើងមានច្បាប់បាទប៉ុន្តែបាញ់វាខុសចាបើបាញ់បាត់ល្មើសវាអត់ខុសទេបាទបាញ់ឡើងលើក៏វាខុសដែរពោះវាគម្រាមអ្នកចិត្តខាងរំខានដេកដំណេកអ្នកចិត្តខាងអញ្ចឹងក៏បាញ់មើលបាទយើងធ្វើម៉េចបើថានេះទៅកកេខំលឹកតាជាផងដូចម៉ៃថៃសាន់ក៏មិនវាយចាញ់គេខំលឹកតាជាបន្តអញ្ចឹងជិលប្រាស់ប្រាអាវុធតោះទៅទៀតចាឥឡូវយើងចូលទៅមួយរឿងទៀតករណីជាងជួសជុលម៉ូតូកាំងបេដុងស្លាប់យុវជនម្នាក់ជាជាងជួសជុលម៉ូតូមានជំងឺប្រចាំកាយកាំងបេះដូងស្លាប់នៅក្នុងផ្ទះលេខ153ផ្លូវលេខ432ក្រុង26សង្កាត់ទួលទំពុងទី2ខណ្ឌចំការមនធ្វើមានការភ្ញាក់ផ្អើលនៅវេលាម៉ោង 8:15 នាទីយប់ថ្ងៃទី18មករាជាងខ្ញុំជាងធីជនរងគ្រោះដីស្លាប់មានឈ្មោះមួយហ្វារ៉ាវ៉ន់អាយុ21ឆ្នាំក្នុងរបរជាងជួសជុលម៉ូតូធំស្នាក់នៅផ្ទះកាត់ហាត់ខាងលើស្រុកកំណើតនៅខាងស្រុកព្រៃកបាខេត្តតកែវប្រពន្ធព័ត៌មានពីមេជាងជួសជុលម៉ូតូធំមានឈ្មោះហ្វេងធីហើយជាងធីអាយុ50ឆ្នាំស្នាក់នៅផ្ទះកាត់ហាត់ខាងលើស្រុកកំណើតចាគឺនៅជាមួយនឹងហ្វាប់ដែលស្លាប់គាត់បានឲ្យដឹងថាយុវជនដែលដេកស្លាប់នឹងគឺបានមកនៅជាមួយគាត់ជិត3ឆ្នាំទៅហើយជាកូនកព្រីឪពុកចាមានតែម្ដាយនឹងមានបងប្អូន4នាក់ហើយរូបគាត់គឺមានជំងឺប្រចាំកាយដែលរូបគាត់តែងតែឲ្យលុយទៅទិញថ្នាំយកមកលេបចានៅថ្ងៃកើតហេតុគាត់អត់បានដឹងថាស្លាប់តាំងពីពេលណាមកទេតរតែព្រឹកឡើងទើបដឹងថាស្លាប់ទៅហើយចាឥឡូវនេះហ្វាប់ត្រូវបានសមត្ថកិច្ចជំនាញចុះទៅពិនិត្យប្រាប់ថាស្លាប់ដោយសារកាំងបេះដូងហ្វាប់ត្រូវបានដឹកយកទៅធ្វើបន់តាមប្រពៃណីនៅស្រុកកំណើតចាទេខ្ញុំអត់ដឹងឯងខ្លួនឯងមានក្រុមហ៊ុនមួយដែរជាងធីណានេះស្គយបាទនៅខាងអីខាងគាត់ខាងជួសជុលម៉ូតូធំអញ្ចឹងតែគាត់មេជាងចាគាត់មេជាងឬក៏កូនជាងកូនជាងចាកូនជាងចាបាទថ្ងៃមុនឃើញខ្ញុំទៅកាត់ករីរុំឃើញដូចវៀតណាមហ្នឹង
អូបាទទេស្បែកជើងអូដាក់ជាងធីអាជាងជាងជាងធីដេស្បែកជើងដែរជួយអានអូអោយអញដល់ដេស្បែកជើងជាមួយវាទៀតនេះអត់ទេល្បីតាអាដល់ពេលគេស្គាល់ឈ្មោះច្រើនទៅគេដាក់ក្រុមក្រុមហ៊ុនចាអេឈ្មោះគេមានមកមកផែនដីឈ្មោះធីនឹងតិចណាស់អីចាបាទអញ្ចឹងបើណៃឈ្មោះដូចគឺយើងអត់អាចថាខ្លួនឯងនឹងអស្ចារ្យថាអូគេយកឈ្មោះអញទៅព្រើទេតាមពុតឈ្មោះគេដូចយួរហើយដូចខ្ញុំឈ្មោះមាសតកូលមាសចឹងមាសធីអញ្ចឹងដល់ពេលគេសង្ស័យគេថាទេលោកធីបែបតកូលមួយហងមាសនឹងដែរបាទណាបងប្អូនណាបងប្អូនតកូលខ្ញុំមានមកយកហងមាសទៅពេលលោកមេរធីចាចៃឃើញហ៎វាស៊ីគ្នាអញ្ចឹងតាមពុទ្ធខ្ញុំថាអត់ទេតកូលខ្ញុំនឹងតាំងពីជំនាន់អិសរៈមកហ្នឹងយានេះតាំងពីជំនាន់ខ្ញុំនៅខេត្តកំពង់ស្ពឺតកូលខ្ញុំតែប៉ុណ្្នឹងហើយអត់មានថាអីមកដល់បានធ្វើនៅនឹងដាក់ដោតកូលនឹងនេះអត់មានទេព្រោះឈ្មោះខ្ញុំបំមិចគឺចឹងហើយអត់មានមកថាមកទឹមថែមីណានៅនឹងទេនឹងយើងនិយាយឲ្យចឹងកុំឲ្យគេច្រឡំតែកុំឲ្យអីជាខ្លាចទៅដល់ខ្លះរទ្ធីម៉ាសាទៀតមានទៀតរទ្ធីម៉ាសាហើយមួយទៀតម៉ាសាឲ្យរទ្ធីទៀតចឹងបានខ្ញុំនិយាយខ្ញុំនិយាយលេងថ្ងៃនៅកោរិវុតហាត់ក្រុងណាចាខ្ញុំទៅដល់ឃើញកោរិវុតហាត់ហ្នឹងវាទនុយឯកសណ្ឋានស្អាតស្អាតដែរដល់ចឹងទៅឃើញមន្ត្រីរបស់កោរិវុតហាត់ហ្នឹងមានស្រីស្រីដល់ពេលចឹងទៅគឺយើងឃើញខាងកោរិវុតហាត់ខាង PM ប្រុសប្រុសហ្នឹងវាច្រើនចាដល់ PM ស្រីវាតិចបាទ PM ស្រីតិចខ្ញុំក៏សួរថាសួរមេនៅហ្នឹងថាចំមិនក៏ PM ស្រីក៏តិចមែនអូឥឡូវហ្នឹងគេខាងស្រីស្រីគេអត់ចង់បាទប៉ុន្តែ PM ស្រីតិចមែនប៉ុន្តែស្រីរបស់ PM ច្រើនមិនទៅរឿងហ្នឹង PM ពងមើលទៅរឿងហ្នឹងអើ PM ស្រីតិចតែស្រីរបស់ PM ច្រើនចាប៉ូលីសស្រីក៏តិចតែស្រីរបស់ប៉ូលីសក៏ច្រើនហើយហ្នឹងអញ្ចឹងកុំណៃគាត់ថាអូខាង gender តិចនៅខាង PM gender តិចនៅខាងប៉ូលីសតាមពិតយើងអត់បានគិតដល់ពេលគិតទៅបាននឹងច្រើន gender ច្រើនជានៅអូបូលីសណែតានេះតានេះជននិយាយលេងតិចហ្នឹងតែគាត់ណាលេងហ្នឹងជួនកាលវាអាចចំដែរហើយបើសិនជាចំអីហ្នឹងសូមអធិស្ឋានផងជួយចែកមួយផងដើម្បីកុំឲ្យចំច្រើនពេកហើយចេះមានតែជើងនិយាយទៅនាំយកទៅតាមតាមទៀតយើងទៅដល់យុទ្ធស្ដាប់ដល់ពាក្យកណ្ដាលហ្នឹងបាទនេះសារមួយសូមទូតនិជនសូមចុងក្រោយនេះសារមួយមកពីខាងខណ្ឌដូនពេញមកពីខាងខណ្ឌដូនពេញតាមពិតទៅគេសារនេះដាក់ដូចជាចំពេកខ្ញុំសូមគាត់ឲ្យបង្ហើបឲ្យដឹងបានហើយសាររឿងតាក់តងរឿងលបែងលបែងដោះស្លែមួយលេងដល់ធំនៅខាងក្រោយសាលាខណ្ឌដូនពេញហ្មងបាទកន្លែងនោះគេដាក់កន្លែងស្នូកឃើផងគេដាក់កន្លែងកាហ្វេផងប៉ុន្តែកន្លែងនោះគឺជាលបែងស៊ីសងធំមែនតែនហើយគេដឹងអ្នកណាជាអ្នកមេទៀតបាទហើយគេដឹងថាអ្នកណាអ្នកចូលចិត្តទៅលេងនោះទៀតគេដាក់នៅនោះតែវាចំច្រើនពេកខ្ញុំអត់ហ៊ានថាចំទេតែគាត់ណាប់ចង់ប្រាប់ថាគាត់ដាក់សារក្នុងនេះគាត់ថាសូមលោករទ្ធីជួយខ្សឹបដាក់មីក្រូផងលបែងដ៏ធំមួយកំពុងលាក់បំពួននៅខាងក្រោយសាលាខណ្ឌដូនពេញហ្នឹងជាប់កន្លែងការ៉ាលក់ឡានមួយហើយចូលទៅផ្លូវដឿងហែមទេហើយប៉ុន្តែនៅខាងក្លឿហ្នឹងគេដាក់ថាស្នូកឃើ
bốc bì dìa bà hai chú tôi khẳng khăn nóng miên bốc bì dìa hai miên cả lại cà phê mùi tiết tay cà phê nóng cứ sốt tay bà phết là bành miên là bành cụ bà phết hai mà nẹ khá là lưu tha chanh mình tay chiên đọc mơn mà phầy mơn phèm mơn đồ la bà mình lười riêng lê bà đi chôm thống chôm khăn xa la khăn đăng ở tay gọi là ta cần ai kì lên liêm ọt ọt đăng mình được đăng ấy tiếp hộ tụi bây chọp xa la khăn đấy bà tha kì lẹ liêm ấy ta đăng nè bà tay kì tha bì khá là mình trầy ấy châu lên thay chè đã nông nì là khán ai ọt đăng bà tay mình trầy miên châu lên thay chè họ miên chui lẹ khá đấy chứ bộ kì đại chăng dương phép thay chăng ta thà ai xa la khăn ọt đăng sà la khán bị ọt đăng mẹn tê la khán tại mình nu nó bỏ sà la khán đăng đăng à đây này giòn là chỉ xa bao kê cái phép mơ mà đăng dăng mà chứ lúc ọc ba là khăn đồn pinh ai đom á mẹ này thầm lúc cô chùm ra để tựm nâng phát bì khăn khăn miên chây tâu lúc tâu khăn được khăn đồn pinh bần tay mình men chặt tục tha lúc ở ba khăn tới nông hói đồ hói đăng lập bài nhé ổn thật bắt mẹ này cho nên cả quạt tàu cỏi một bàn sạc xa xa chiêu ấy đăng ti tăng cái lấy nà bì xe ti tăng cái lấy nà mình bì xe bà chẳng tục ở lúc ở ba khăn thứ có lúc ở tì ca quạt xa chiêu của lúc này cho buồn đi chia xa rồi bỏ họ bỏ ôn mà hai chút để rút nó không khăn đồn bình thế để bàn chìm điệp cho miệng một nhóm hỏi xa nế xa chia một trái xa la khăn tiệt phòng bà xa rồi bỏ một trái xa la khăn tiệt phòng bạn ở côn tụt tên này chưa nào lên đi xong pê xâm rạm tay chân đào mong xâm rạm hỏi bà xong pê xâm rạm tay tiết dừng với một chút này bà tỏ